ជាសូមបងអរិយស្វាគមន៍មកកាន់វគ្គសិក្សាភាសាកូរ៉េថ្នាក់វេយ្យាករណ៍គ្រូបង្រៀនរបស់យើងតោះឥឡូវយើងចូលដល់ទម្រង់វេយ្យាករណ៍ថ្មីគឺទម្រង់ជីម៉ាសេអូមែនតាកុំទម្រង់ជីម៉ាសេអូនេះយើងប្រើសម្រាប់ហាមមែនទេហើយនៅក្នុងសភៅវេយ្យាករណ៍របស់យើងក៏មានហើយក្នុងសភៅសិក្សាក្នុងប្រូក្រាមកម្រិត1គឺនៅក្នុងមេរៀនទី17វេយ្យាករណ៍ទី2តោះឲ្យដល់គ្នាតោះយើងដើម្បីកុំឲ្យខាតពេលសិក្សាជាមួយគ្នាជីម៉ាសេអូហើយជីម៉ាសេអូបងប្អូនចេះភាសាច្រើនមែនទែនមែនទេទម្រង់កុំមែនទេទម្រង់បំរាមហាមយ៉ាងយមកដាក់ឧទាហរណ៍យើងធឹននិនសារ៉ាមេកេអតុនហេងដូងលឃឹមជីស៊ីគីលតេសាយងហេអស៊ីគីដាកំងប្រាប់បញ្ជាមែនទេយ៉ាងដល់ពេលនេះមែនប្រើខណៈពេលប្រាប់ហាមឬក៏បញ្ជាហាមនៅសកម្មភាពអ្វីមួយទៅកាន់អ្នកដតដីឬក៏អ្នកស្ដាប់ធឹននិនសារ៉ាមអ្នកស្ដាប់យ៉ាងធឹននិនសារ៉ាមមែនថាទម្រង់ជីម៉ាសេអូប្រើខណៈពេលនិយាយបញ្ជាហាមទៅនៅសកម្មភាពអ្វីមួយទៅដល់អ្នកស្ដាប់អញ្ចឹងហាមអ្នកស្ដាប់កុំឲ្យធ្វើសកម្មភាពអ្វីមួយអញ្ចឹងក៏បានដែរយល់ទេអញ្ចឹងបើយើងនិយាយសុស័ព្ទទម្រង់ជីម៉ាសេយ៉ូជាទម្រង់មួយដែលប្រើសម្រាប់និយាយប្រាប់ហាមទៅកាន់នរណាម្នាក់ឬទៅកាន់អ្នកស្ដាប់ដើម្បីកុំឲ្យធ្វើអ្វីមួយតើអ្នកទាំងអស់គ្នាជាមួយនឹងឡាននេះគេដាក់បំរាមទីជីម៉ាសេយ៉ូសូមកុំរត់អញ្ចឹងកុំរត់ព្រោះរត់អីអាចបុកគ្នាគ្រោះថ្នាក់មិនអញ្ចឹងព្រោះនៅកន្លែងសាលាមានមនុស្សច្រើនតោះឥឡូវមើលឡាននេះយេមូនគេថាផស៊ូឆងញូចាងអេសោថាំបេរលភីអ៊ូជីម៉ាសេអូមែនទេសាសូមកុំជក់បារីនៅឯចំណតឡានក្រុងមែនទេឡានចំណតឡានក្រុងនៅកន្លែងនេះបើសិនជាគេសរសេរជីបំរាមបែបនេះទាំងអស់នេះជីបំរាមបែបនេះយើងប្រែថាហាមអញ្ចឹងហាមជក់បារីតោះនេះតែបើក្នុងការនិយាយយើងថាសូមកុំជក់បារីអញ្ចឹងតែបើគេសរសេរជីបំរាមយើងប្រែថាហាមជក់បារីហាមរត់ហាមអីគេដែរហាមដុល្លារអីអញ្ចឹងគឺយើងប្រើបែបហ្នឹងខ្ញុំថាអានណែជាសុងហាំនីតាណែអាចសំទោសណែសោភ័យទោសអញ្ចឹងគឺប្រើបែបហ្នឹងគុងយុនចាងអានណែសោសាជឺនឺជីជីម៉ាសេអូសូមកុំថតរូបនៅកន្លែងសំដែងគុងយុនចាងកន្លែងសំដែងកន្លែងសំដែងដូចជាកន្លែងសំដែងល្ខោនសំដែងសិល្បៈអីផ្សេងៗអានេះគេគុងយុនចាងហ្នឹងតើណែអញ្ចឹងនៅកន្លែងទាំងហ្នឹងគឺគេហាមថតរូបសូមកុំថតរូបតោះឲ្យទម្រង់ជីម៉ាសេអូយើងគិតថាងាយស្រួលប្រើទេយើងគ្រាន់តែដាក់នៅក្នុងនៅក្រៅគេអាសាប់តកម្មទេគឺបានឲ្យដូចជាមកតាមកជីម៉ាសេអូកុំញ៉ាំធឺតាធឺជីម៉ាសេអូសូមស្ដាប់ស៊ឺដាស៊ឺជីម៉ាសេអូមែនទេថាតាថាជីម៉ាសេអូអញ្ចឹងសិតតើយើងបារតែនឹងស្រួលទេតើឡើយចូលដល់អ៊ីលបនមែនទេយកគីអេសោមួស៊ឺហែអយកគីអេសោមួស៊ឺមូថែលនៅទីនេះតើមិនអាចធ្វើអ្វីគឺរីមលពូកូយ៉ាគីហេពូសែសូមមើលរូបសាក់លបងនេះនិយាយតោះឥឡូវយើងមើលខ្យូស៊ីរេសោធម្មភេរលភ្យូជីម៉ាសេអូមែនទេថាហាមជក់បារីនៅក្នុងថ្នាក់អាហ្នឹងបើយើងសេជាបំរាមហ្នឹងតែបើយើងក្នុងការនិយាយសូមកុំជក់បារីក្នុងថ្នាក់អញ្ចឹងក៏បានដែរតោះនេះអាហ្នឹងបើយើងនិយាយឲ្យគួរសមណាប៉ុន្តែបើសិនជាយើងប្រែជាបំរាមហាមជក់បារីនៅក្នុងថ្នាក់រៀនអញ្ចឹងយើងមើលនេះខ្យូស៊ីធម្មភេរលភ្យូតាហើយគេដាក់សញ្ញាខ្វែងនេះអញ្ចឹងគឺហាមហើយដូចកន្លែងនេះខ្ញុំដាក់សោភីហើយសញ្ញាខ្វែងអញ្ចឹងហាមអញ្ចឹងផុសឺឆងញូចាងហើយឈូឆាតាអញ្ចឹងហាមចតមិនអញ្ចឹងពួកគេដាក់សញ្ញានេះហើយអញ្ចឹងយើងនិយាយថាម៉េចផុសឺឆងញូចាងឯសឈូឆាហាជីម៉ាសេអូមែនទេសូមកុំចតឡាននៅកន្លែងចំណតឡានក្រុងតើអ្នកនាងអញ្ចឹងខ្ញុំអានជូនបងប្អូនសរសេរមកទី2ខាងតលេមិនចឹងស៊ូយ៉ងហាតាហែលទឹកអញ្ចឹងដាក់សញ្ញានេះហាមហែលទឹកអញ្ចឹងយ៉ាងខាងនេះសោះស៊ូយ៉ងហាជីម៉ាសេអូសូមកុំហែលទឹកក្នុងទុនលេ
តែមួយក្នុងនោះមិនតលេមានដូចបឹងអញ្ចឹងតោះលេខ3អឺមីស៊ូគួនកលែងសារមន្ទីរសិល្បៈមែនទេយើងអាចប្រែសារមន្ទីរសិល្បៈក៏បានកលែងសិល្បៈក៏បានប៉ុន្តែបើយើងមីស៊ូគួនយើងប្រែថាសារមន្ទីរសិល្បៈសាជីនុចិតាថតរូបអញ្ចឹងគេដាក់សញ្ញាហាមថតមែនទេអញ្ចឹងអីគេដែរសាជីនុមីស៊ូគួននេះសោសាជីនុជីជីម៉ាសេអូសូមថតរូបនៅក្នុងកលែងអឺអីគេដែរសារមន្ទីរសិល្បៈអញ្ចឹងក៏បានដែរអឺតោះមកទៅសកលណែអឺតោះមកអឹមស៊ីគឺមកតាញ៉ាំអាហារអញ្ចឹងអឹមស៊ីមកតាដល់ពេលយើងថាកុំញ៉ាំអាហារទៅសកលណែសអឹមស៊ីគឺមកជីម៉ាសេអូមែនណែហើយនេះឆាន់ឌីផាតណែណែឆាន់ឌីផាតគឺវាស្មើនឹងគេថាត្រកថាចូលទៅហើយគេថាសញ្ញាហាមមិនចឹងអញ្ចឹងមិនឆាន់ឌីផាតណែសត្រកជីម៉ាសេអូមែនសូមកុំចូលទៅកន្លែងវាវាស្មើនឹងតើអ្នកនរគ្នាអញ្ចឹងជាការនិយាយបំរាមអញ្ចឹងសូមបងប្អូនទៅសេបានច្រើនអាចទៅសេនៅក្នុងសភើយើងតែម្ដងក៏បានទៅសេនៅក្នុងសភើទៅសេក៏កាន់តែល្អតើណាដើម្បីឲ្យយើងធ្លាក់ក្នុងការទៅសេអូខេតើឥឡូវលេខ2អាយ៉ាណាវត្តគេថាខ្ជោស៊ីរេសសុនស៊ីនីមីមូស៊ិនម៉ារឺហែលមែនទេថានៅក្នុងថ្នាក់រៀនហ្នឹងតើអ្នកគ្រូគាត់មានប្រសាសន៍អំពីអ្វីឬក៏យើងនិយាយថាតើអ្នកគ្រូគាត់និយាយអំពីអ្វីក៏បានដែរពីព្រោះអឺបើសិនជាយើងប្រែគូសំម៉ាល់ហាតានឹងសម្រាប់គ្រូយើងប្រែថាមានប្រសាសន៍តនេះទាំងអស់នេះប៉ុន្តែបើយើងនិយាយជាទូទៅនិយាយយ៉ាងហ្នឹងតើអ្នកគ្រូនិយាយអំពីអ្វីតនេះទាំងអស់នេះអញ្ចឹងបងប្អូនអាចនិយាយអឺសាសនេះសាសនិយាយអំពីអ្នកគ្រូអ្នកគ្រូគាត់និយាយពីអីហើយបន្តមកនេះគេដាក់ថាយ៉ាងជាពូសៀវសុំសាសបងនិយាយអឺជាសិនគាត់និយាយគាត់ថាសួរវិញទៅជីម៉ាសៀវសូមកុំមកយឺតមែនទេគ្រូគាត់និយាយថាគាត់តែអញ្ចឹងថានឹកជីម៉ាសៀវសូមកុំមកយឺតហើយដល់ពេលអេរីងវិញគាត់និយាយថាសួរស៊ីហមស៊ីការណែម៉ាល់ហាជីម៉ាសៀវថាសូមកុំនិយាយនៅម៉ោងប្រឡងតោះនេះយកសម្រាប់គ្រូបងប្អូនអ្នកនេះនិយាយពីអីដែរអាចនិយាយថាអឺអីគេដែរអឺសួរស៊ីការណែតោះទៅជីម៉ាសៀវមែនទេនៅម៉ោងម៉ោងនេះកុំលោឡាមែនទេឬក៏សួរស៊ីការណែជូតធំវ៉ាហាជីម៉ាសេអមែនធំវ៉ាតានិយាយទូរស័ព្ទយើងថានៅមករៀនសូមកុំនិយាយទូរស័ព្ទតោះនេះយើងគឺយើងអាចនិយាយទៀតបងប្អូនអាចរនឹកបាន2ឬ3ពាក្យមកដើម្បីឲ្យដឹងថាមានណាឲ្យដឹងថាយើងអាចបង្កើតតម្រងជីម៉ាសេអនឹងបាននិយាយបានប្រើប្រាស់បានបកប្រែបានតើអ្នកនេះអូខេយើងខ្ញុំគិតថាមេរៀនទី17វីដេអូទី1របស់យើងមានប៉ុណ្ណឹងហើយចង់ថាបងប្អូនអាចចេះប្រើពាក្យទាំងអស់នេះដូចជាមីស៊ូគួនកលែងសារមន្ទីរសិល្បៈរូបគំនូរអាហ្នឹងបើយើងនិយាយពីមីស៊ូគួនគឺសារមន្ទីរទីតាំងដែលគេតាំងពិពណ៌រូបសិល្បៈគំនូរតោះនេះមីស៊ូលដូចជាសិល្បៈគំនូររូបមួយបងប្អូនអាចមើលទៅក្នុងរូបនេះអញ្ចឹងអាហ្នឹងគេហៅមីស៊ូលគួនហើយអញ្ចឹងយើងទាំងឡាយហ្នឹងហាមថតរូបដូចជាឡាយសភៅអីយើងគេមកឲ្យយើងញ៉ាំហូបអាហារព្រោះវាញ៉ាំទៅវាប្រឡាក់មិនចឹងវាមានទុំក្លិនរំខានដល់អ្នករៀនដល់តៃហើយឡាយនេះឡាយដាំស្មៅអីចឹងបើសិនយើងចូលទៅគឺជន់តិចហើយមិនចឹងអញ្ចឹងបងប្អូនអាចមើលខ្លាញ់ទាំងបានអាចមើលអំរាមទាំងអស់នឹងបានហើយអាចប្រើទម្រង់នេះដើម្បីនិយាយហាមទៅនរណាម្នាក់បានផងដែរតើអ្នកគ្នាអូខេតើអញ្ចឹងមានប៉ុណ្ណឹងនៅក្នុងសភើមានឥឡូវយើងបន្តទៅមើលនៅក្នុងសភើ him check សភើលំហាត់បន្តធ្វើលំហាត់តទៅនឹងទម្រង់ G ម៉ាសេយ៉ូនេះបន្ថែមតើ Ilbon ធ្វើយករលវ៉ាន់សុំអាសេយ៉ូសុំបំពេញតារាងខាងក្រោមអញ្ចឹងដាក់គីពុនហ្យង
ហើយនេះជីម៉ាសេអូយ៉ាការ៉ាខាជីម៉ាសេអូសុំគំទៅសាដានេះធម្មតាសាជីម៉ាសេអូមែនសាជីម៉ាសេអូផរីដាផរីជីម៉ាសេអូផរីជីម៉ាសេអូមែនផរីជីម៉ាសេអូអ៊ីលដាអ៊ីលជីម៉ាសេអូមែនអ៊ីលជីម៉ាសេអូកាកុងតារភីដាភីដាមភីវដាជួអមែនភីវជីម៉ាសេអូភីវជីម៉ាសេអូតាំបេរភីវជីម៉ាសេអូទៅពេលណុលដាទៅដល់នេះហើយរវ៉ាន់ទីទៅពេលណុលដាណុលជីម៉ាសេអូណុលជីណុលជីម៉ាសេអូសុំគំលេងសុំគំលេងផាត់តាផាត់ជីម៉ាសេអូផាត់ជីម៉ាសេអូមែនទេជូឆាហាដាជូឆាហាជីម៉ាសេអូអញ្ចឹងតម្រងនេះអត់មានអីបបាយបងប្អូនអរគាត់យើងដាក់ក្រោយគេអាសាប់មកហាមកបើធ្វើសុំគុំធ្វើអីមួយគុំធ្វើអីមួយហ្នឹងឯងសុំគុំធ្វើគុំគុំទទួលសុំគុំញ៉ាំអីជាដើមហ្នឹងអញ្ចឹងតម្រងនេះគឺងាយស្រួលដល់អ្នកនេះតាប៉ូគីអេសអល់ម៉ាជីនកស៊ីលកូឡាទេវ៉ារឺបានសុំអាសេអូសុំពេញកសន្តានេះដល់ជ្រើសរើសឲ្យបានត្រឹមត្រូវក្នុងក្លែឧទាហរណ៍ចឹងឥឡូវនេះក៏ជ្រើសរើសទាំងអស់គ្នាជ្រើសរើសឡៃពូគីនេះមានត្រកាដាទីដាតើទីដាមានតែម៉េចទីអទីអណាទីដាគឺរត់មកតាញ៉ាំឈូឆាដាគឺចតឈប់ឡានហ្នឹងឯងចតឡានហ្នឹងឯងឈូឆាអាសេអូសុំចតហ្នឹងឯងតោះអញ្ចឹងមាន4ហ្នឹងហើយបងប្អូនកុំភ្លេចធ្វើអាហើយចាំមើលវីដេអូបន្តតោះអញ្ចឹងសង្ឃឹមថាបងប្អូនហ៊ានធ្វើទាំងអស់គ្នាអ៊ីលប៊ុនចូគីអមែនទេចូគីអ도서관에서음식을아니다음식때도음식이먹다그먹지마세요저기요도서관에서음식을먹지마세요맞아어멍아저기요는뭐냐아치사이먹고만나좀편좀좀섬이포비포여행하는남녀바이영구섬관마다이면면다아예되게저기요면다아치사이봉저거나아치사이봉도서관에서음식을먹지마세요아치사이봉솜검냠아하នៅក្នុងបណ្ណាល័យទៅពេលណាគាត់ឆ្លើយថាអមូលាសេយអខ្ញុំអត់ដឹងសោះមែនទេជេសុងហាំឌីតាសូមអភ័យទោសអឹមរីវស៊ូនឹងឃើញឆានណែអចោះចំពោះភេសជ្ជៈវិញមិនដែរមិនអីទេឬចំពោះភេសជ្ជៈវិញមិនអីទេឬយ៉ាងហ្នឹងបាទណែអឹមរីវស៊ូនឹងឃើញឆានស្មីណាបាទចំពោះអឹមរីវស៊ូមិនអីទេអញ្ចឹងហ៎ដូចជាកូកាយណែយ៉ាងនេះទៅទី2យកគីអេតាមទីនេះអាជេសុងហាំឌីតា그럼주차장이어디예요មែនទេអាសុំទោសអញ្ចឹងតើកន្លែងចតឡាននឹងនៅឯណាណាណាមែនទេអញ្ចឹងមានតែមានតែគេមកឲ្យចតឡាននឹងឯងអញ្ចឹងថាយកគីអេជូឆាជូឆាជីម៉ាសេអូជូឆាហាអូហាហាជីម៉ោម៉ាសេអូថាយកគីអេជូឆាហាជីម៉ាសេអូអាសុំគុំចតឡាននៅទីនេះយកបានណាគាត់ថាអាជីសុងគំនីតា그럼주차장이어디예요네어디예요반장가라졌란데아이나3번지금운동장에왜이렇게다왜요해드와이학생들이축구해요아사사탕하는것레인탓발네영그말지금운동장에들어가지마세요네들어가지마세요네네ចាំមែនគាត់ចង់ចូលកន្លែងកន្លែងឧបងចាំងនឹងទៅវិញគេហៅថាអឺសូមខ្ញុំចូលទៅកន្លែងអឺហាត់
កីឡាពេលនេះឬក៏បើសិនជាសាមានពាក្យឈូកគូនេះអញ្ចឹងតរាងបាល់យ៉ាងអាចប្រែថាតរាងបាល់មកក៏បានដែរថាឥឡូវនេះកុំចូលទៅតរាងបាល់មែនទេអញ្ចឹងណាក៏សាហេតុអ្វីដល់ពេលទៅកាក៏គាត់ថាអូក្មេងៗកំពុងលេងប្រកួតបាល់មែនទេអញ្ចឹងគឺគាត់មកចូលទៅរំខានកីឡានេះតោះទី4អ៊ូរីប៉ាលីកាយអូមែនទេណាពូយើងឆាប់ទៅមែនទេប៉ាលីប៉ាលីលឿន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 ដល់ពេលអញ្ចឹងនេះគាត់ទីដែររត់មែនទេអញ្ចឹងថាទីជីម៉ាសេអូទីជីម៉ាសេអូជីម៉ាសេអូទីជីម៉ាសេអូសូមរត់ឈុនឈុនហ៊ីកាសេអូសូមទៅយឺតយឺតអាជីស៊ីកានីសយអនៅមានពេលតានៅមានពេលតាអាជីស៊ីកានីសយចង់និយាយថានៅមានពេលតាដូចយើងជួងនេះម៉ោង1ឥឡូវទៅម៉ោង10ហ្នឹងអញ្ចឹងចាំអីរត់អីនៅមានពេលតាដើរយឺតយឺតទៅមែនទេឈុនឈុននេះកាសេសូមដើរទៅយឺតយឺតទៅតើដល់គ្នាអូខេអញ្ចឹងវិញក៏ទម្រង់ជីម៉ាសេយើងមានប៉ុណ្ណឹងអត់ពិបាកប្រើទាំងអស់នេះអញ្ចឹងបងប្អូននិយាយអានឲ្យច្រើនទៅថ្ងៃក្រោយទៅពេលបងប្អូនចង់ប្រើគឺហិនដឹកឃើញយកប្រើតែម្ដងអូខេអញ្ចឹងទម្រង់វិញក៏របស់យើងបញ្ចប់ធំដឹងហើយសង្ឃឹមថាបងប្អូនអាចយល់ប្រើបានធ្វើលំហាត់បានយើងនឹងជួបគ្នានៅទម្រង់វិញក៏បន្តទៀតអរគុណជម្រាបលា